ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងពេលនេះមានចំណាយជើងថាអញនោះអត់ទាន់រៀបការផងបែកធ្លាយដំណឹងសមរណាកំពុងពោះពោះកូនដំបូងដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្តបទព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវរបស់សមរណាដែលជាតារាសម្ដែងបែកធ្លាយរឿងពោះពោះកូនដំបូងដែលមិនទាន់បានរៀបការនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទ Channel នេះខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎ពេលនេះដែរសមរណាកំពុងដើរតាមគន្លងមិត្តភ័ក្តិនៅក្នុងសិល្បៈមួយចំនួនដែលសម្រាប់ចិត្តមានផ្ទៃពោដោយមិនទំលាយពីព័ត៌មានរៀបការនោះឡើយសមរណាមិនបានបញ្ជាក់ថានាងពពោះប៉ុន្មានខែឡើយតែយ៉ាងណាតាមរូបរាងរបស់នាងគេឃើញថាបែកសាច់ត្រលុកត្រលន់ខ្លាំងដែលគេសន្និដ្ឋានបានថាសមរណានាងកំពុងតែពពោះប្រមាណជាជាង3ខែខុសពីតារាដតីទៀតសមរណាហាក់មិនលាក់លៀមនោះទេនាងតែងតែបង្ហាញមុខនៅក្នុងកម្មវិធីរបស់មិត្តភ័ក្តិនានាដោយតុបតែងខ្លួនបែបស្ត្រីកំពុងពពោះប៉ុន្តែបើទោះបីជាយ៉ាងណាក្តីសមរណាមិនទាន់បានបង្ហាញមុខមាត់ឪពុករបស់ក្មេងក្នុងផ្ទៃនៅឡើយទេសមរណាបានប្រាប់មិត្តភ័ក្តិថានាងឡើងគីឡូណាពេលនេះឡើងរហូតដល់ទៅចាក់67គីឡូទម្រាំសម្រាលកូនរួចប្រហែលជាឡើងគីឡូដល់80ហើយមើលទៅបើតាមប្រភពស្និទ្ធស្នាលរបស់សមរណាបានឲ្យដឹងថានាងពិតជារីករាយដល់ត្រៀមខ្លួនធ្វើជាអ្នកម្ដាយគេនៅក្នុងពេលឆាប់ៗនេះក្រោយពីបាត់មុខមួយរយៈពេលជាច្រើនឆ្នាំតារាសម្ដែងនិងតារាចម្រៀងរូបនេះបានប្រកាសចូលសិល្បៈវិញកាលពីពេលថ្មីៗនេះដែរតែមិនបានប៉ុន្មានផងពេលនេះសមរណាក៏កំពុងមានកោដែលធ្វើឲ្យឱកាសក្នុងការវិលចូលអាជីពសិល្បៈនេះវិញកាន់តែឃ្លាតឆ្ងាយទៀតហើយក្រៅពីកំពុងថែរក្សាសុខភាពនិងគោក្នុងផ្ទៃសមរណាកំពុងរស់នៅយ៉ាងហ៊ឺហាក្នុងផ្ទះវិឡាដ៏ធំស្កឹមស្កៃមិនចាញ់តារាល្បីល្បីប៉ុន្មានឡើយចា៎នេះគឺជារឿងរ៉ាវរបស់តារាសម្ដែងសមរណាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel ខ្ញុំទៀតសូមប្រិយមិត្តជួយ Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel ខ្ញុំសូមអរគុណនិងសូមគោរពលា